ស្វាងចេះចេះតែឆ្ងល់អ្នកស្រីត្រីដាណាជួល BA តម្លៃរាប់ម៉ឺនដុល្លារតែប្រើតែជ្រក់មួយកែវ 2,500 រៀលដើម្បីទទួលស្រាប់តែលោកស្រីបកស្រាយច្បាស់ច្បាស់ក្រោយពីមានការវិច្ញ័យជាច្រើននៅពេលពេកមួយបានបង្ហោះរូបថតមួយសញ្ញារបស់លោកស្រីត្រីដាណានិង BA ដោយដាក់ caption ថា Idol BA រាប់ម៉ឺនដុល្លារតែផឹកតែជ្រក់2,500រៀលឯងវិញប្រាក់ខែ150ដុល្លារផឹកសុទ្ធតែកាហ្វេ Brand ពេលនេះអ្នកស្រីត្រីដាណាបានចេញមុខឆ្លើយតបហើយបង្ហោះជាប់ជាមួយរូបថតមួយសញ្ញានោះនៅរសៀលថ្ងៃទី8ខែកុម្ភៈឆ្នាំ2023លោកស្រីត្រីដាណាបានលើកឡើងថាបុគ្គលមួយចំនួនបានសើចំអកក៏ដូចជានិយាយលេងបន្លំមែនមកកាន់រូបភាពមួយសញ្ញាតាមរយៈតែជ្រក់តម្លៃ2,500រៀលក្នុងមួយកែវមិនមែនជាប្រភេទតែជ្រក់ Brand តែខ្ញុំសូមជម្រាបប្រាប់ថា Brand មិន Brand មិនសំខាន់ទេនេះគឺជាអត្តចរិតពិតរបស់នាងខ្ញុំខ្ញុំរស់នៅលើការពិតមិនមែនរស់នៅលើការសំដែងអ្វីដែលជាការពិតរបស់នាងខ្ញុំគឺខ្ញុំរស់នៅបែបសន្សំសំចៃរកស៊ីបែបច្បាស់លាស់ធ្វើអ្វីដែលត្រូវមិនបានទៅប៉ះពាល់ដល់អ្នកណាគឺជាក្តីសុខរបស់នាងខ្ញុំទៅហើយសម្រាប់តែជ្រក់តម្លៃ2,500រៀលដែលមិនមែនជាប្រភេទតែ Brand ដូចគេនេះមិនមែននាងខ្ញុំមិនមានលុយទិញឬមួយក៏មិនមានសមត្ថភាពទិញទេប៉ុន្តែនេះគឺជាការចូលចិត្តរសនិយមញ៉ាំរបស់នាងខ្ញុំនាងខ្ញុំកើតចេញពីត្រកូលអ្នកក្រនាងខ្ញុំមិនដែលភ្លេចកំណើតឬមួយក៏នាងខ្ញុំមិនដែលភ្លេចតែជ្រក់តម្លៃ2,500រៀលក្នុងមួយកែវឡើយដូច្នេះមិនថានៅក្នុងកម្មវិធីតូចធំឬមួយក៏បង្ហាញពេជ្ររាប់លានដុល្លារឬមួយក៏ខ្ញុំឈរនៅលើចំណុចណាក៏ដោយនាងខ្ញុំតែងតែរំលឹកអនុស្សាវរីយ៍របស់ខ្ញុំជានិច្ចហើយក៏ចង់ប្រាប់ថាអ្នកញ៉ាំតែជ្រក់2,500រៀលក៏មិនប្រកាសថាអត់លុយដែរហើយអ្នកដែលញ៉ាំរបស់ប្រាំប្រិនក៏មិនប្រកាសថាមានលុយដែរសារនេះខ្ញុំគិតថាវាគ្រប់គ្រាន់សម្រាប់ការឆ្លើយតបទៅកាន់អ្នកប្រាំប្រិនពីនាងខ្ញុំត្រីដាណាចង់មានត្រូវសន្សំសំចៃគួរបញ្ជាក់ផងដែរថាអ្វីដែលកាន់តែចាប់អារម្មណ៍មិនត្រឹមតែកម្មវិធីទទួលស្វាគមន៍ BA របស់ខ្លួននោះទេសូម្បីពេលប្រគល់ថវិកាចំនួន 2,000 ដុល្លារដល់កីឡាករព្រំសំណាងក្រោយឈ្នះបរទេសនៅសង្វៀន Thai Fight នោះក៏អ្នកស្រីត្រីដាណាប្រើតែជ្រក់តម្លៃ 2,500 រៀលនោះផងដែរ